ดูอารมณ์โอนชีมมวยบองบ่าโอนกระบอกบองอารมณ์บาปนาให้ด้วยจำบัดเธอชีมนุสาวาให้ด้วยก็ตกสนายหาชีละบายสมใดกรุบมัดสับตายมันปัดជាមិនទេជូបស្រីផ្សេងធ្វើឲ្យអូនយំទើបថានេះយាយលេងអូនឈឺហូពីព្រំដែនដែលទ្រាំបានមនុស្សស្រីបែបណាទើបស័ក្តិសមនឹងចរិតបងឲ្យអូនដឹងផងក្រែងអូនអាចជួយរកឲ្យបានសម្រាប់ស្រីម្នាក់នេះមនុស្សស្រីបែបណាទើបបានសមធ្វើសងសាបងមនុស្សស្រីបែបណាទើបបានបេះដូងបងចេះស្មោះជូនពរឲ្យបងឆាប់ជួបស្រីម្នាក់នោះអាយស្រីម្នាក់នេះសូមលាបងហើយគ្រប់មាត់សត្វតែមិនពិតថាអូនជាមិត្តទេជួបស្រីផ្សេងធ្វើឲ្យអូនយំទើបថានេះយាយលេងអូនឈឺហូពីព្រំដែនដែលទ្រាំបានមនុស្សស្រីបែបណាទើបស័ក្តិសមនឹងចរិតស្រីម្នាក់នេះលែងហ៊ាននៅរំខានតាកតងអ្នកណាបងធ្វើតាមចិត្តចង់មនុស្សស្រីបែបណាទើបបានសមធ្វើសងសាបងមនុស្សស្រីបែបណាទើបបានបេះដូងបងចេះស្មោះជូនពរឲ្យបងឆាប់ជួបស្រីម្នាក់នោះអាយស្រីម្នាក់នេះសូមលាបងហើយស្រីបែបណាទើបស័ក្តិសមនឹងចរិតបងឲ្យអូនដឹងផងក្រែងអូនអាចជួយរកឲ្យបានសម្រាប់ស្រីម្នាក់នេះ